សួស្តីបងប្អូនតើសុខសប្បាយជាទេលោកគ្រូឈ្មោះរាវិចិត្រាជាគ្រូបង្រៀនគីមីវិទ្យាមកពីសាលាជំនាន់ថ្មីវិទ្យាល័យប្រាជ្ញលៀបនៅក្នុងវីដេអូនេះដែរបងប្អូននឹងសិក្សាជាមួយលោកគ្រូនៅមុខវិជ្ជាគីមីវិទ្យាថ្នាក់ទី9ដែលយើងនឹងបន្តសិក្សានៅត្រង់ជំពូកទី2កាបោនអុកស៊ីសែននិងអ៊ីត្រូសែនមេរៀនទី2អុកស៊ីសែនបងប្អូនអាចសិក្សាបន្ថែមនៅក្នុងសៀវភៅសិក្សាគោលចំណេះទូទៅថ្នាក់ទី9មេរៀនអុកស៊ីតនៅទំព័រទី120ដល់127សូមបងប្អូនកុំភ្លេចរក្សាអនាម័យជាប្រចាំដើម្បីជៀសវាងនៅជំងឺឆ្លងផ្សេងៗមុននឹងចូលដល់ខ្លឹមសារនៃមេរៀនថ្មីលោកគ្រូនឹងធ្វើអត្រាកំណែកិច្ចការផ្ទះជូនបងប្អូនកាបោនចំនួន12ក្រាមត្រូវបានគេដាក់បាតសំទោសត្រូវបានគេយកទៅដុតជាមួយឧស្ម័នអុកស៊ីសែនក្នុងបរិមាណគ្រប់គ្រាន់គេទទួលបានកាបោនឌីអុកស៊ីតបាតឧស្ម័នកាបោនឌីអុកស៊ីតកសរសេរសមីការតាមប្រតិកម្មខាងលើខគណនាមាត្ររបស់ឧស្ម័នកាបោនឌីអុកស៊ីតគេឲ្យកាបោន12ក្រាមអុកស៊ីសែន16ក្រាមនិងកាបោនឌីអុកស៊ីតគឺ44ក្រាមមានមាត្រ 22.4 ចឹងនៅត្រង់ចំណុចនេះគឺប្អូនក៏បីត្រូវអានប្រធានបាទអានប្រធានឲ្យយល់ថាតើនៅក្នុងហ្នឹងគេយកសារធាតុអីដាក់ផ្សំជាមួយសារធាតុអីហើយផលិតផលដែលទទួលបាននោះជាអ្វីអញ្ចឹងពេលខ្លះនៅក្នុងប្រធានលំហាត់របស់យើងហ្នឹងគឺគេបានប្រាប់ផលិតផលរួចជាស្រេចប៉ុន្តែពេលខ្លះគឺគេអត់បានប្រាប់ទេគេឲ្យបងប្អូនគិតអំពីប្រតិកម្មគីមីហើយបងប្អូនសរសេរដោយខ្លួនឯងអញ្ចឹងបើយើងមើលទៅលើប្រធាននេះគេថាកាបោន 0.12 ក្រាមអញ្ចឹងលោកគ្រូអាចសរសេរនិមិត្តសញ្ញាគីមីបាទកាបោនរបស់យើងគឺតាមដែលអក្សរ C ហើយគេយកទៅដុតជាមួយអុកស៊ីសែនអញ្ចឹងការណាដុតជាមួយអុកស៊ីសែនមានន័យថាជាប្រតិកម្មចំហេះអញ្ចឹងកាបោនឆេះជាមួយនឹងអុកស៊ីសែនវាបង្កើតបានទៅជាឧស្ម័នកាបោនឌីអុកស៊ីតអញ្ចឹងមានន័យថាបាទកាបោនសេបូក O2 បង្កើតបានទៅជា CO2 បាទអញ្ចឹងយើងអាចឆ្លើយតបទៅនឹងសំណួរកបានចុះសំណួរខសំណួរខគេសួររមៀតដោយសារអីដោយសារកាបោនឌីអុកស៊ីតរបស់យើងដែលកើតហ្នឹងវាគឺជាឧស្ម័នដូច្នេះគេអត់សួររម៉ាស់ទេហើយបើយើងនិយាយទៅដល់ការកណ្ដាលលំហាត់មុនគឺយើងធ្លាប់តែកណ្ដាលម៉ាស់អញ្ចឹងនៅក្នុងថ្ងៃនេះយើងងាកមករកមៀតឧស្ម័នវិញម្ដងអញ្ចឹងតើយើងរកមៀតរបស់វានឹងបានដោយរបៀបណាអញ្ចឹងបងប្អូននៅតែប្រើប្រាស់គោលការណ៍បាទច្បាប់សមាមាត្រដើម្បីរកម៉ាស់របស់កាបោនឌីអុកស៊ីតហើយបន្ទាប់មកទៀតគឺយើងវាចាទាញរកម៉ាស់របស់កាបោនឌីអុកស៊ីតបាទតាមរយៈបាទអង្គធាតុរឹងគឺកាបោនហើយបន្ទាប់ពីបងប្អូនរកម៉ាស់របស់កាបោនឌីអុកស៊ីតនេះឃើញបងប្អូនវាចាតាមនេះបាទគេឲ្យមកនេះគឺ44ក្រាមមានមាត្រ 22.4 លីត្រចុះឧបមាថាយើងកាបោនឌីអុកស៊ីតរបស់យើងរកមក10ក្រាមឬក៏ 0.1 ក្រាមអញ្ចឹងយើងវាចាតាមសមាមាត្រដូចគ្នាអញ្ចឹងបងប្អូនអាចទៅផ្ទៀងផ្ទាត់ចម្លើយជាមួយលោកគ្រូទាំងអស់គ្នាបាទអញ្ចឹងក៏សរសេរសមីការតាមប្រតិកម្មបាទលោកគ្រូសង្ឃឹមក្នុងចិត្តថាបងប្អូននឹងសរសេរត្រឹមត្រូវ 100% តែម្ដងដោយសារតែសមីការនេះគឺយើងជួបច្រើនហើយញឹកញាប់មែនតែនបាទអញ្ចឹងគឺកាបោនបូកនឹងអុកស៊ីសែនបង្កើតបានទៅជាកាបោនឌីអុកស៊ីតអញ្ចឹងបងប្អូនអាចមើលសមីការនោះថាមានលំនឹងហើយឬនៅបាទមិនទាន់មានលំនឹងកុំភ្លេចថ្លឹងបាទប៉ុន្តែបើមានលំនឹងហើយគឺយើងមិនបាច់ចាំថ្លឹងនោះទេបាទចុះលោកគ្រូឃើញថាកាបោន1ស្មើអុកស៊ីសែន2គឺស្មើគ្នាដូច្នេះសមីការរបស់យើងនោះគឺមានលំនឹងឬក៏យើងអាចនិយាយបានថាមានតុល្យការជំហានបន្ទាប់ប្រសិនបើបងប្អូនបញ្ចប់ត្រឹមហ្នឹងក៏បានដែរដោយសារសំណួរកគេឲ្យសរសេរសមីការប៉ុន្តែដើម្បីកុំឲ្យខាតពេលវេលានោះប្រសិនបើបងប្អូនសរសេរប៉ុណ្ណឹងហើយចូលចំណុចខបងប្អូននឹងត្រូវសរសេរសមីការហ្នឹងឡើងវិញដើម្បីគណនាម៉ាស់ម៉ូលេគុលណាចឹងដើម្បីកុំឲ្យខាតគឺលោកគ្រូបូកម៉ាស់ម៉ូលេគុលឲ្យហើយបាទអញ្ចឹងគឺលោកគ្រូបូកគឺកាបោនគេឲ្យមក12អញ្ចឹងលោកគ្រូដាក់12ក្រាមហើយអុកស៊ីសែនយើងគឺ16អុកស៊ីសែន1 16ចុះអុកស៊ីសែនមានសន្ទុះ2គឺយើងយក16 * 2ចុះលោកគ្រូយក16 * 2បាន32បាទបន្ទាប់មកទៀតយើងបូកម៉ាស់ម៉ូលេគុលកាបោនឌីអុកស៊ីតអញ្ចឹងកាបោនឌីអុកស៊ីតគឺកាបោន12ហើយអុកស៊ីសែន16 * 2 32 32បូក12គឺ44ក្រាមអញ្ចឹងជំហានទី1គឺយើងបូកម៉ាស់ម៉ូលេគុលអញ្ចឹងម៉ាស់ម៉ូលេគុលរបស់យើងបូករួចរាល់ជំហានទី2គឺយើងស្រង់បំរាប់នៅក្នុងប្រធានលំហាត់របស់យើងហើយនឹងយើងបង្កើតជាអញ្ញត្តិ1តាម3កំណត់បាទអញ្ចឹងយើងឃើញថានៅក្នុងប្រធានរបស់យើងគឺគេឲ្យកាបោនបាទកាបោនម៉ាស់កាបោនហើយគេសួរគឺកាបោនឌីអុកស៊ីតអញ្ចឹងលោកគ្រូត្រូវបង្កើតបញ្ញត្តិដែលពាក់ព័ន្ធរវាងសារធាតុទាំងពីរនេះអញ្ចឹងលោកគ្រូបានបាទកាបោនគឺម៉ាស់ក្នុងប្រធានគេឲ្យមក 0.12 ក្រាមបញ្ញត្តិដែលពាក់ព័ន្ធគឺលោកគ្រូតាំងជាអញ្ញត្តិ1នៅផ្នែកកាបោនឌីអុកស៊ីត
ឺម៉ាស់របស់ cell order បាទអញ្ចឹង m តូចគឺបញ្ជាក់ឲ្យម៉ាស់ cell order បញ្ជាក់ពីសារធាតុគីមីបាទអញ្ចឹងមានអត្តន័យរបស់វាមានថាម៉ាស់របស់ carbon dioxide បាទអញ្ចឹងយើងបញ្ចប់ត្រឹមហ្នឹងយើងចូលដល់ចំណុចខអញ្ចឹងដល់ពេលដែលបងប្អូនធ្វើបែបនេះគឺចំណាញ់ពេលវេលាច្រើនបាទអញ្ចឹងនៅក្នុងចំណុចខគឺកណ្ណាមិត cell order ប៉ុន្តែដល់ពេលលោកគ្រូបង្កើតជាអញ្ញត្តិបាទឬក៏បញ្ញត្តិដែលពាក់ព័ន្ធនេះគឺអីគេគឺម៉ាស់ខ្ញុំមិនថាលោកគ្រូដល់ឃើញម៉ាស់ហើយចាំរកបញ្ញត្តិបន្តទៅទៀតអញ្ចឹងតាមសមីការយើងឃើញថាកាបូនបាទ12ក្រាមបាទកាបូន12ក្រាមនេះកើត cell order បានប៉ុន្មាន cell order របស់យើងនេះគឺកើតបាន44ក្រាមអញ្ចឹងលោកគ្រូដាក់កើតបាន44ក្រាមហើយកាបូនមកបន្ទាប់មកគឺយើងដាក់ទី2ចុះបាទកាបូនរបស់យើងនេះ 0.12 ក្រាមវិញតើកើតបានប្រមាណបាទកើតបាន MCOP ដោយសារតែយើងអត់ទាន់ដឹងអញ្ចឹងនៅពេលនេះគឺបងអូនអាចប្រើច្បាប់សមាមយក12ចែក 0.12 ស្មើ44ចែកនឹង MCOD បាទអញ្ចឹងលោកគ្រូបានបាទតាមសមាមយើងយក 0.12 ចែកនឹងសុំទោសយក12ក្រាមចែក 0.12 បាទយក44ក្រាមចែក MCOD នៅពេលដែលបងអូនធ្វើបែបនេះគឺយើងគុណចម្រាស់បាទគុណចម្រាស់បែបនេះបាទដើម្បីបំបត្តិភាពបែកណាអញ្ចឹងលោកគ្រូគុណបានមានន័យថា MCOD គុណនឹង12ហើយបន្តមកទៀតគឺនេះបាទគឺបែបនេះឯងគឺ 0.12 គុណ44ក៏បានឬក៏44គុណ 0.12 ក៏បានដែរព្រោះអីផលគុណមានលក្ខណៈត្រឡប់បានអញ្ចឹងលោកគ្រូអាចទាញរោមរបស់ cell order ស្មើ 0.44 គុណជាមួយ 0.12 ចែកនឹង12បាទអញ្ចឹងយើងបានចម្លើយគឺ 0.44 ក្រាមប៉ុន្តែនេះមិនមែនជាចម្លើយចុងក្រោយដែលប្រធានគេចង់បានទេវាគឺជាម៉ាស់របស់ cell order ប៉ុន្តែប្រធានរបស់យើងគេចង់រោមមៀតប៉ុន្តែបងអូនកុំភ្លេចថានៅក្នុងប្រធានរបស់យើងគេប្រាប់បំរាប់ចុះបំរាប់របស់យើងនោះគឺថាគេប្រាប់ថាកាបូនឌីអុកស៊ីត44ក្រាមមានរបស់វាគឺមាន24លីត្រប៉ុន្តែលោកគ្រូសួរថាតើកាបូនឌីអុកស៊ីតរបស់យើងនេះមាន44ក្រាមទេអត់ដល់ទេគឺមានត្រឹមតែ 0.44 ក្រាមអញ្ចឹងលោកគ្រូបានបាទសមាមាត្រថ្មីមួយទៀតគឺបាទ 0.44 មានមាត្រ wave cell order ដែល wave នេះគឺជាខ្នាតរបស់មាត្របាទលោកគ្រូតាងឲ្យមាត្រហើយ cell order ជាសារធាតុកាបូនឌីអុកស៊ីតអញ្ចឹងអត្តន័យរបស់វាគឺមាត្រឧស្ម័នកាបូនឌីអុកស៊ីតបាទបន្តមកទៀតលោកគ្រូធ្វើតាមសមាមាត្រគឺយក44ចែក 0.44 បាទ24ចែកទៅនឹង wave របស់ cell order អញ្ចឹងលោកគ្រូគុណខ្វែងបែបនេះអញ្ចឹងលោកគ្រូបានបាទគឺលោកគ្រូយក wave cell order នេះស្មើទៅនឹង 0.44 គុណនឹង24ចែកជាមួយតម្លៃ44បាទអញ្ចឹងយើងបានចម្លើយគឺ 0.24 ដូចនេះមាត្ររបស់ឧស្ម័នកាបូនឌីអុកស៊ីតរបស់យើងនោះគឺស្មើទៅនឹង 0.24 លីត្របាទនេះជាចម្លើយដែលគេចង់បានអញ្ចឹងសម្រាប់ប្រធានផ្សេងផ្សេងទៀតគឺបងប្អូនអាចវិចារបែបហ្នឹងគឺរកមកឲ្យឃើញហើយបងប្អូនប្រើបំរាប់ដែលគេឲ្យដើម្បីសមាមាត្រទៅរកបាទខ្នាតនៃប្រធានដែលគេសួររកបាទឥឡូវយើងរំលឹកមេរៀនបន្តិចសិនមុននឹងចូលមេរៀនថ្មីបាទអញ្ចឹងមេរៀនមុនយើងសិក្សាអំពីកាបូនអញ្ចឹងលោកគ្រូនឹងរំលឹកអំពីកាបូនដូចគ្នាបាទអញ្ចឹងបើយើងនិយាយទៅដល់កាបូនគឺវាមានវិសមរូប2ដែលទី1គឺក្រាហ្វីតហើយទី2នោះគឺពេជ្របាទហើយនេះគឺជាទម្រង់របស់ក្រាហ្វីតបាទសំទុះនេះគឺជាទម្រង់របស់ពេជ្រអញ្ចឹងពេជ្រគឺទម្រង់របស់វាគឺបងប្អូនបានដឹងហើយទម្រង់របស់វាគឺជាទម្រង់ចាក់ទៅមុខនិយ័តហើយវាមានទម្រង់របស់វាគឺមានស្ថិរភាពរឹងមាំនៅក្នុងសម្បកផែនដីដែលស្អីដោយសារតែអាតូមកាបូន1ចងភ្ជាប់ជាមួយនឹងអាតូមកាបូន4ផ្សេងទៀតឥឡូវយើងរាប់មើលនេះកាបូនកណ្ដាលអញ្ចឹងនេះ1 2 3 4បាទអញ្ចឹងអាតូមកាបូន1គឺចងភ្ជាប់បែបហ្នឹងបន្តគ្នាទៅហើយនេះទម្រង់ទី2គឺជាទម្រង់ក្រាហ្វីតអញ្ចឹងក្រាហ្វីតគឺវាមានអេឡិចត្រូនសេរីបាទដោយសារអីដោយសារអាតូមកាបូន1ចងភ្ជាប់ជាមួយនឹងអាតូមកាបូន3ផ្សេងទៀតឥឡូវលោកគ្រូឧទាហរណ៍មុននេះកាបូនកណ្ដាលអញ្ចឹងជុំវិញវាមានម៉ែន1 2 3បាទឧបមាថានេះកដាលវិញអញ្ចឹងនេះកដាល1 2 3បាទហើយនៅពេលដែលកាបូនក្រាហ្វីត1ភ្ជាប់3 1ភ្ជាប់3ប៉ុន្តែវាបង្កើតបានទៅជាវង6ជ្រុងដែលបងប្អូនឃើញបែបនេះបាទវង6ជ្រុងហើយជាស្រទាប់វារអិលលើគ្នាបាទស្រទាប់រអិលលើគ្នាអញ្ចឹងនៅពេលដែលយើងយកទៅប្រើប្រាស់គូសវាឲ្យផ្សេងផ្សេងវាដាច់ម្ដងស្រទាប់ម្ដងមួយស្រោស្រទាប់ហើយលក្ខណៈពិសេសរបស់វាមួយទៀតមានអេឡិចត្រូនសេរីដោយសារកាបូនអញ្ចឹងមានប្រឡងដល់4តែវាប្រើអស់3ចឹងវានៅសល់មួយទៀតបាទអញ្ចឹងមួយនឹងហើយដែលធ្វើឲ្យចរន្តអគ្គិសនីអាចឆ្លងកាត់វាបានមួយទៀតយើងនិយាយអំពីប្រតិកម្មបំបែកដោយកម្ដៅនៃសមាសធាតុកាបូណាតអញ្ចឹងបើយើងនិយាយអំពីប្រតិកម្មបំបែកដោយកម្ដៅនៃសមាសធាតុកាបូណាតវាបំបែកបានទៅជាអុកស៊ីតនៃលោហៈបូកកាបូនឌីអុកស៊ីតអញ្ចឹងលោកគ្រូឧទាហរណ៍មួយដូចជាកាបូនសំទុះកាល់ស្យូមកាបូណាតបំបែកទៅបានទៅជាកាល់ស្យូមអុកស៊ីតបូកកាបូនឌីអុកស៊ីតបាទ
បាទមួយទៀតគឺយើងនិយាយអំពីប្រតិកម្មប្រតិកម្មរវាងបាទកាបូនជាមួយនឹងអុកស៊ីតនៃលោហៈអញ្ចឹងប្រតិកម្មហ្នឹងគឺគេប្រើប្រាស់ច្រើនសម្រាប់បន្សុទ្ធលោហៈទាញយកលោហៈសុទ្ធចេញពីរ៉ែរបស់វាដែលមាននៅក្នុងសម្បកផែនដីគឺកាបូនបូកនឹងអុកស៊ីតនៃលោហៈបង្កើតបានទៅជាលោហៈបូកនឹងកាបូនឌីអុកស៊ីតដែលលោហៈនេះគឺជាលោហៈសុទ្ធដែលកាបូនវាបានចាប់ទាញយកអុកស៊ីសែនចេញពីអុកស៊ីតនៃលោហៈនេះបាទអញ្ចឹងលោកគ្រូឧទាហរណ៍កាបូនបូកទង់ដែងពីអុកស៊ីតបង្កើតបានទង់ដែងបូកកាបូនឌីអុកស៊ីតបាទហើយបន្តមកទៀតគឺបងអាចថ្លឹងសមីការដោយខ្លួនឯងណាអញ្ចឹងយើងអាចដាក់មកបាទចុះសមីការនេះអត់ទាន់មានលំនឹងទេបងអាចថ្លឹងដោយបន្ថែមបាទមេគុណប្រមាណបាទហើយលើបងសាក់ថ្លឹងទៅមើលបាទអញ្ចឹងនៅត្រង់នេះគឺយើងអាចបាទដោយសារតែអុកស៊ីសែនមាន2អញ្ចឹងបងអាចដាក់មេគុណ2នៅត្រង់នេះគឺជាការស្រាច់បាទអញ្ចឹងយើងអាចនិយាយមួយទៀតគឺតាក់ទងទៅនឹងកាបូនក្រាហ្វីតនិងបំរើបំរាស់របស់ពេជ្រអញ្ចឹងបាទយើងនិយាយអំពីពេជ្រនិងក្រាហ្វីតគឺយើងអាចប្រៀបធៀបតម្លៃណាគឺតម្លៃថ្លៃលើសលប់ប៉ុន្តែគឺនៅតែប្រើអញ្ចឹងលោកគ្រូនិយាយដោយសង្ខេបគឺក្រាហ្វីតគឺគេប្រើធ្វើជាបដូរខ្មៅដៃបដូរថ្ម7អេឡិចត្រូតនៅក្នុងផើងវិភាគហើយអេឡិចត្រូតនៅក្នុងផើងវិភាគនេះលោកគ្រូបានបកស្រាយឲ្យហើយបាទហើយចំណែកពេជ្រវិញគឺធ្វើជាគ្រឿងអលង្ការកាត់កញ្ចក់បាទហើយនឹងក្បាលខួងអណ្ដូងប្រេងកាតឬក៏ពេលខ្លះទៅគេប្រើវានៅក្នុងក្បាលយន្តហោះបាទដើម្បីកាត់បន្ថយកម្លាំងរះនៃខ្យល់បាទឥឡូវយើងចូលដល់ចំពុះទី2បាទកាបូនអុកស៊ីសែននិងអ៊ីដ្រូសែនហើយយើងបន្តបាទបន្ទាប់ពីកាបូនហើយយើងចូលដល់មេរៀនទី2អុកស៊ីសែនបាទនេះជាប់គ្នានេះបាទអញ្ចឹងបន្ទាប់ពីទស្សនាវីដេអូនេះចប់បងប្អូននឹងមានសមត្ថភាពបាទទី1គឺបងប្អូនអាចពណ៌នាអំពីលក្ខណៈរូបរបស់អូស្មានអុកស៊ីសែនឬក៏អុកស៊ីសែននឹងបានត្រឹមត្រូវបាទទី2បងប្អូនអាចរៀបរាប់ពីបម្រើបម្រាស់អុកស៊ីសែនបានត្រឹមត្រូវថាតើគេប្រើប្រាស់អូសែនសម្រាប់ធ្វើអ្វីបាទហើយនឹងទី3នោះគឺបងប្អូនអាចសរសេរសមីការទង្វើអូស្មានអុកស៊ីសែនបានត្រឹមត្រូវយើងអាចសរសេរសមីការតាមប្រតិកម្មគីមីឥឡូវយើងចូលដល់ចំណុចទី1គឺនិយាយអំពីលក្ខណៈរូបរបស់អុកស៊ីសែនអញ្ចឹងតើអុកស៊ីសែនមានលក្ខណៈរូបអ្វីខ្លះទៅបាទមុននឹងចូលដល់លក្ខណៈរូបរបស់អុកស៊ីសែនគឺលោកគ្រូបង្ហាញព័ត៌មានមួយចំនួនដែលទាក់ទងទៅនឹងអុកស៊ីសែនសិនបាទអញ្ចឹងបងប្អូនអាចមើលតារាងខួបរបស់យើងតែម្ដងបាទកុំឲ្យយូរអញ្ចឹងឥឡូវបងប្អូនសាកស្វែងរកទៅមើលថាតើអុកស៊ីសែននៅផ្នែកណានៃតារាងខួបនៅក្រុមទីប្រមាណខួបទីប្រមាណបាទអញ្ចឹងក្រុមជួរឆែលជួរឆែលឬបន្ទាត់ឆែលខួបគឺជួរដែកឬបន្ទាត់ដែកបាទអញ្ចឹងបងប្អូនអាចរកឃើញហើយឬនៅបាទអញ្ចឹងលោកគ្រូបង្ហាញតែម្ដងបាទនេះគឺអុកស៊ីសែននៅត្រង់នេះអញ្ចឹងអុកស៊ីសែននេះគឺវាស្ថិតនៅក្នុងក្រុមទី 6A ប្រសិនបើយើងគិតអនុក្រមមេនិងអនុក្រមរងផ្នែកកដាលនេះគេហៅថាអនុក្រមរង B បាទហើយអាជួរលើនេះជួរឆែលលើនេះគឺ A អញ្ចឹងយើងរាប់មក1 2 3 4 5 6 7អញ្ចឹងនេះគឺ6បាទ 6A ឬក៏យើងអាចរាប់ជួរទាំងអស់គឺ18ក្រមនៅក្នុងតារាងគូណាអញ្ចឹងវាជួរទី16អញ្ចឹង1 2 3សំទោស1 2 3 4 5 6 7 8 9 10បាទ11សំទោសច្រឡំខ្លួនឯងបាត់ទៅហើយឥឡូវសូមរាប់ម្ដងទៀត1 2 3 4 5 6 7 8 9 10 11 12 13 14 15 16យើងឃើញនេះបាទក្រុម 16A ខូបគឺយើងរាប់ជួរដេកអញ្ចឹងជួរដេកទី1ជួរដេកទី2អញ្ចឹងណាការពិតនៅកន្លែងនេះវាមានមួយជួរទៀតគឺមានអ៊ីដូសែនហើយនៅខាងនេះគឺមានអេលីយ៉ូមបាទអញ្ចឹងនេះគឺជាជួរទី2ទេណាទាំងអស់គ្នាអញ្ចឹងវានៅក្នុងខូបទេទី2ហើយអុកស៊ីសែនគឺជាសារធាតុសំខាន់បំផុតសម្រាប់បាទជីវិតនៅលើផែនដីដូចជាលោកគ្រូបងប្អូនបាទអាណាព្យាបាលរបស់បងប្អូនឪពុកម្ដាយរបស់លោកគ្រូសុទ្ធសឹងតែមិនបាទមិនមែនសុទ្ធសឹងទេគឺมันអាចខ្វះអុកស៊ីសែនបានឡើយបាទបើខ្វះអុកស៊ីសែនគឺយើងមិនអាចបាទនៅរស់បាននោះទេបាទអញ្ចឹងយើងនិយាយអំពីព័ត៌មានតំណាក់តំណងគឺថាអុកស៊ីសែនគឺមាននៅក្នុងខ្យល់បើយើងគិតជាម៉ាស់គឺ 21% បាទហើយអាសូតមាន 78% តែបើយើងតំណាក់តំណងជាមេត្រគឺយើងអាចសរសេរបានថា V ខ្យល់ស្មើ5ដង V អុកស៊ីសែនហើយបងអាចទំទៀងតំណាក់តំណងនេះដើម្បីទាញរកមេត្រអុកស៊ីសែនឬក៏មេត្រខ្យល់ទៅតាមអ្វីដែលគេចង់បានឥឡូវលោកគ្រូឧទាហរណ៍មួយបាទខ្យល់1លីត្រមានអុកស៊ីសែន 0.2 លីត្របាទអូធ្វើម៉េចបានដឹងថាខ្យល់1លីត្របាទ1លីត្រនៃខ្យល់របស់យើងហ្នឹងមានមាត្រ2លីត្រតើអញ្ចឹងយើងទៅមើលការបកស្រាយទាំងអស់គ្នា
ចឹងមានន័យថាដោយសារតែយើងដឹងហើយថាទំនាក់ទំនងរវាងមេតខ្យល់ហើយនឹងមេតអុកស៊ីសែននេះគឺមេតខ្យល់វាស្មើ5ដងមេតអុកស៊ីសែនអញ្ចឹងលោកគ្រូទាញរមេតរបស់អុកស៊ីសែនដោយបោះមេគុណ5ទៅអង្គខាងឆ្វេងទៅអញ្ចឹងវាជាផលគុណបោះទៅអង្គមកខាងទៀតទៅជាផលចែកបាទអញ្ចឹងបានទៅជាវេបាទលោកគ្រូសរសេរបច្ច្រាសមកវិញណាវេអូឌឺស្មើវេខ្យល់ចែកនឹង5អញ្ចឹងយើងយកមេត1លីត្រចែកនឹង5ស្មើ 0.2 លីត្រអញ្ចឹងនេះគឺជាចម្លើយបាទរបស់យើងដែរខ្យល់1លីត្រមានបាទអុកស៊ីសែនប៉ុណ្ណឹងអញ្ចឹងមិនថាលោកគ្រូដកដង្ហើមចូលបូមយកខ្យល់1លីត្រសូត្ររបស់លោកគ្រូទទួលខ្យល់1លីត្រទៅគឺលោកគ្រូច្រោះទៅគឺបានអុកស៊ីសែន 0.2 លីត្របាទបាទអញ្ចឹងយើងចូលដល់លក្ខណៈរូបហើយអញ្ចឹងលក្ខណៈរូបអុកស៊ីសែនតើវាមានអ្វីជាសម្គាល់ខ្លះបាទបើយើងនិយាយទៅដល់អុកស៊ីសែនគឺជាឧស្ម័នដែលគ្មានក្លិនអញ្ចឹងនៅពេលដែលយើងស្រូបចូលទៅអត់មានក្លិនទេណាប៉ុន្តែបើសិនបងប្អូននៅតំបន់ដែលមានកន្លែងសម្រាមអីធំក្លិនស្អុយហ្នឹងគឺមិនមែនជាក្លិនរបស់អុកស៊ីសែនទេបាទកុំច្រឡំបាទអញ្ចឹងអុកស៊ីសែនគឺគ្មានក្លិនគ្មានពណ៌យើងមិនអាចមើលពណ៌អុកស៊ីសែនឃើញទេគ្មានរសជាតិទៀតអញ្ចឹងបងប្អូនមិនអាចភ្លក់ទៅដឹងថាអូអុកស៊ីសែនមានរសជាតិផ្អែមប្រៃដូចជាអំបិលអីទេហើយមួយទៀតគឺអុកស៊ីសែនធ្ងន់ជាងខ្យល់បន្តិចអញ្ចឹងហេតុអ្វីបានជាអុកស៊ីសែនធ្ងន់ជាងខ្យល់បាទយើងមើលនេះអុកស៊ីសែនគឺ O2 អញ្ចឹង O2 វាមានម៉ាស់ O1 មានម៉ាស់16 16ពីរដង32អញ្ចឹងមួយម៉ូលេគុលរបស់អុកស៊ីសែនមានម៉ាស់32ក្រាមក្នុងមួយម៉ូលប៉ុន្តែខ្យល់របស់យើងវិញគឺមានត្រឹមតែ29ក្រាមក្នុងមួយម៉ូលទេម៉ាស់ម៉ូលរបស់វាបាទអញ្ចឹងវាធ្ងន់ជាងខ្យល់បាទនេះបើយើងនិយាយអំពីម៉ាស់អាតូម16អញ្ចឹងបើយើងនិយាយអំពីអាតូមប៉ុន្តែបើម៉ាស់ម៉ូលេគុលគឺចង់សំដៅទៅលើឧស្ម័នអុកស៊ីសែនម៉ូលេគុលអុកស៊ីសែនគឺមាន2 d អាតូមអញ្ចឹងយើងគុណនឹង2គឺបាន32ក្រាមនៅក្នុងមួយម៉ូលហើយវាជាម៉ូលេគុល d អាតូមដោយលោកគ្រូបញ្ជាក់មិនអញ្ចឹងអញ្ចឹងនៅពេលដែលបងប្អូនសរសេរវានៅក្នុងទម្រង់ជាអង្គធាតុទួលកុំភ្លេចឲ្យសោះគឺសរសេរទម្រង់ជា O2 ឬក៏ Oder បាទហើយបើយើងនិយាយអំពីកម្រិតរលាយនៅក្នុងទឹកអញ្ចឹងយើងដឹងហើយថាមិនថារុក្ខជាតិមិនថាសត្វដែលនៅក្នុងទឹកទេក៏ត្រូវការអុកស៊ីសែនដែរគ្រាន់តែថាការស្រូបយកអុកស៊ីសែនរបស់ភាវៈរស់ទាំងនោះគឺផ្សេងផ្សេងគ្នាឧទាហរណ៍ដូចជាត្រីគឺវាស្រូបអុកស៊ីសែនតាមរយៈសកៃប៉ុន្តែរុក្ខជាតិមួយចំនួនវាស្រូបអុកស៊ីសែនតាមរយៈការរលាយអុកស៊ីសែនចូលទៅក្នុងទឹកអញ្ចឹងជាទូទៅនៅសីតុណ្ហភាព20អង្សាសេហ្នឹងនៅក្នុងសម្ពាធមួយអាតម៉ូស្វែរធម្មតាគឺយើងចាត់ទុកវាជាស្តង់ដាគឺទឹកមួយលីត្រវាអាចរំលាយអុកស៊ីសែនបាន30មីលីលីត្រអញ្ចឹងហើយបានជារុក្ខជាតិមួយចំនួនវាអាចរស់នៅក្នុងទឹកហ្នឹងដោយវាស្រូបអុកស៊ីសែនដោយផ្ទាល់តាមរយៈការរលាយនៃអុកស៊ីសែនចូលទៅក្នុងទឹកបាទអញ្ចឹងមួយលីត្ររលាយបាន30មីលីលីត្របាទចំណុចរំពុះរបស់វាគឺដក183អង្សាសេបាទចំណុចរលាយវិញគឺដក218អង្សាសេបងប្អូនប្រហែលជាឆ្ងល់ហើយនេះត្រង់នេះបាទបងប្អូនមួយចំនួនគឺគាត់ឆ្ងល់ខ្លាំងមែនតើគាត់ថាលោកគ្រូតកកយើងកកនៅ0អង្សាសេហ្នឹងហើយវាអង្គធាតុរឹងឲ្យចុះដល់ពេលអុកស៊ីសែនលេងក្រោមតកកបាទនេះវាពុះនៅដក183នេះអញ្ចឹងវាមានន័យថាវាពងឲ្យពុះហ្នឹងគឺកកក្រោមតកករបស់យើងរហូតដល់183ដងបាទហើយដល់ពេលចំណុចរលាយវិញគឺបាទប៉ុណ្នេះអញ្ចឹងមានន័យថាចំណុចរំពុះហ្នឹងគឺជាចំណុចដែលអង្គធាតុបាទវាចាប់ផ្ដើមពុះណាចឹងនៅត្រង់នេះមានន័យថាគឺលោកគ្រូត្រូវបញ្ចុះសីតុណ្ហភាពពីអុកស៊ីសែនដែលជាឧស្ម័នហ្នឹងឲ្យទៅជាអង្គធាតុរឹងបន្ទាប់មកចាប់ផ្ដើមបង្កើនកម្ដៅវាឡើងវិញចឹងឃើញថាអូវាចាប់ផ្ដើមពុះនៅសីតុណ្ហភាពប៉ុណ្ណឹងចឹងចំណុចរំពុះនេះគឺដក183អង្សាសេបាទអញ្ចឹងសូមបងប្អូនកុំយល់ច្រឡំទៀតមានន័យថាបើធម្មតានេះសីតុណ្ហភាពបន្ទប់វាជាឧស្ម័នទេចឹងធ្វើម៉េចបានដឹងថាវាពុះបើវាខ្លាយជាចំហាយបាត់ហើយហ្នឹងចឹងគេបញ្ចុះសីតុណ្ហភាពវារហូតជាអង្គធាតុរឹងសិនហើយបានគេបង្កើនសីតុណ្ហភាពម្ដងតិចគេមើលនៅពេលនេះដែលវាចាប់វាខ្លាយជាអង្គធាតុរឹងហើយវាចាប់ផ្ដើមរលាយគេកត់ទុកអញ្ចឹងពេលរលាយគឺដក218.8អង្សាតែដល់ពេលគេបន្តទៀតវារាវហើយវារាវយើងដុតថែមចាប់ផ្ដើមពុះគាត់ទៅចាប់ផ្ដើមពុះពឹបគេកត់ត្រាគឺដក183អង្សាបាទអញ្ចឹងឃើញថាឧស្ម័នចំណុចរំពុះនឹងរលាយវាគឺទាបជាង0ណាឥឡូវយើងនិយាយពីលក្ខណៈគីមីយើងបានស្គាល់លក្ខណៈរូបរបស់អុកស៊ីសែនហើយអញ្ចឹងលក្ខណៈគីមីអុកស៊ីសែនក៏គេចាត់ទុកជាអលោហៈដែលមានលក្ខណៈសកម្មគួសមដែរបាទអញ្ចឹងអុកស៊ីសែនអាចមានប្រតិកម្មជាមួយនឹងអលោហៈអញ្ចឹងបង្កើតបានទៅជាអុកស៊ីតហើយអុកស៊ីតហ្នឹងគឺមាន2ទៀតអាចបង្កើតទៅជាអុកស៊ីតបាទអុកស៊ីតអាស៊ីតឬក៏អុកស៊ីតអំផូទែឬក៏អុកស៊ីតណឺតទៀតហ៎ប៉ុន្តែលោកគ្រូមិនចង់បែងចែកឲ្យដល់ច្រើនដល់ថ្នាក់ហ្នឹងទេគ្រាន់តែបងប្អូនដឹងទៅថាអុកស៊ីសែនគឺមានប្រតិកម្មជាមួយអាលោហៈបង្កើតបានអុកស៊ីតហើយយើងនឹងបន្តមេរៀនរបស់យើងអុកស៊ីតបន្តទៅទៀតបាទឥឡូវបងប្អូនអាចចំណាំទុកសិនណាបានមេរៀនខ្លះយើងបន្តគឺអុកស៊ីតហ្នឹងអញ្ចឹងនេះគឺជារូបភាពដែលគេដុតម្សៅផូស្វ័រណា
ចឹងម្សៅផូស្វ័ររបស់យើងនៅពេលដែលដុតជាមួយនឹងអុកស៊ីហ្សែនទៅគឺវាបញ្ចេញពន្លឺសស្ញាចបាទចឹងនៅពេលដែលដុតទៅសាប់ទៅវានឹងបង្កើតបានទៅជាអានីត្រីផូស្វ័រចឹងផូស្វ័រតើបងអូនមានចាំនិមិត្តសញ្ញានៃធាតុគីមីទេបាទផូស្វ័រគឺយើងតាំងដោយអសរ P ឬក៏អសរ P ហើយវាគឺជាអលោហៈចឹងបូកជាមួយអុកស៊ីហ្សែនបង្កើតបាន P2O O5 បាទបងប្អូនជាឆ្ងល់លោកគ្រូមិនក៏ច្រើនម៉េះសន្ទុះអីក៏ដល់ថ្នាក់5 6ខ្ញុំរៀនពីមុនអត់ដែរឃើញបាទត្រង់នេះដោយសារតែផូស្វ័ររបស់យើងហ្នឹងគឺប្រើប្រឡង5អញ្ចឹងវាបដូរប្រឡងឲ្យអុកស៊ីហ្សែនអុកស៊ីហ្សែនយើងប្រឡង2បាទអញ្ចឹងហើយបានឃើញថាប៉េសន្ទុះ2អូសន្ទុះ5ហើយបងអូនថ្លឹងសម័យកាលមកដំបូងគឺលោកគ្រូមិនទាន់ដាក់ពណ៌ក្រហមនេះទេកាប់ទៅគឺលោកគ្រូដាក់នេះគឺដាក់អានេះប៉េ2អញ្ចឹងលោកគ្រូដាក់នេះតែ2សិនទេតែដល់ពេលលោកគ្រូមើលអុកស៊ីហ្សែនអានេះ2អានេះ5អញ្ចឹងលោកគ្រូឃើញថាមួយគូមួយសេះអញ្ចឹងលោកគ្រូមិនអាចតម្រូវមេគុណឲ្យចាញ់ជាពភាវាបាក់ហើយមួយទៀតមេគុណដែលយើងថ្លឹងគឺយើងអត់ប្រើលេខក្បៀសទេណាអញ្ចឹងលោកគ្រូគុណនឹង2តែម្ដងទៅព្រោះអីពហុគុណរួមតូចរវាង2និង5គឺ10អញ្ចឹងលោកគ្រូដាក់មេគុណ2មុខពេល2 O5 បាទអញ្ចឹងយើងដាក់5មុខ O2 ហើយដាក់4ទៅជាការស្រាច់សម័យការរបស់យើងគឺមានលំនឹងហើយបាទហើយបងអូនបានស្គាល់ហើយប៉ុន្តែលោកគ្រូរំលឹកឡើងវិញគឺពេលគឺផូស្វ័របាទO2 នេះគឺជាអូស្មានអុកស៊ីហ្សែនបាទអញ្ចឹង O2 នេះគឺចង់សម្ដែងទៅលើអូស្មានអុកស៊ីហ្សែនប៉ុន្តែបើលោកគ្រូទៅសេត្រឹមតែ O1 បាទមានន័យថាបាំងទៅគឺដាក់ O ទៅទេអញ្ចឹងអានោះគឺអាតូមអុកស៊ីហ្សែនទេមិនមែនអូស្មានអុកស៊ីហ្សែនក៏មិនមែនម៉ូលេគុលដែរបាទហើយពេល PO5 គឺយើងហៅតាមការហៅឈ្មោះរបស់យើងគឺសន្ទុះរបស់អាលោហៈគឺ PD ហើយឈ្មោះអាលោហៈគឺផូស្វ័របន្តមកទៀតគឺ5សន្ទុះរបស់អុកស៊ីហ្សែនគឺប៉ងតាហើយ O គឺអុកស៊ីតអញ្ចឹងយើងអាចហៅថា D phosphor ប៉ងតាអុកស៊ីតបាទហើយមួយទៀតគឺយើងអាចហៅថា anhydride phosphoric ហើយដល់វិញបានជាយើងហៅវាជា anhydride phosphoric ដោយសារតែនៅពេលដែល PO5 រលាយក្នុងទឹកវាបង្កើតបានទៅជា acid phosphoric អញ្ចឹងគេហៅវាថាជា anhydride phosphoric បាទមួយទៀតនោះគឺយើងនិយាយអំពីអុកស៊ីហ្សែនតែវាមានប្រតិកម្មជាមួយនឹងលោហៈវិញម្ដងអញ្ចឹងវាបង្កើតបានអុកស៊ីតដូចគ្នាប៉ុន្តែជាប្រភេទនៃអុកស៊ីតបាសបាទអញ្ចឹងអុកស៊ីហ្សែនអាចប្រតិកម្មទាំងលោហៈទាំងអលោហៈបង្កើតបានអុកស៊ីតដូចគ្នាបាទអញ្ចឹងនេះគឺជាប្រតិកម្មចំហេះបាទរវាងសូដ្យូមជាមួយអុកស៊ីហ្សែនអញ្ចឹងវាបញ្ចេញដាតភ្លើងអញ្ចឹងវាបង្កើតបានទៅជាសូដ្យូមអុកស៊ីតហើយយើងថ្លឹងសម័យកាបាទដោយបន្ថែមមេគុណ2មុខសូដ្យូមអុកស៊ីតហើយមេគុណ4មុខលោហៈសូដ្យូមហើយឈ្មោះរបស់វាគឺសូដ្យូមអុកស៊ីតយើងអត់ហៅសូដ្យូមមួយអុកស៊ីតទេដោយសារតែសូដ្យូមរបស់យើងគឺមានប្រឡង1អញ្ចឹងគឺបងអូនត្រូវហៅសូដ្យូមអុកស៊ីតតាមធម្មតាបាទឥឡូវយើងមើលរូបភាពមួយទៀតបាទរូបភាពនេះបងអូនប្រហែលជាស្គាល់បាទនេះគឺជាសម្លៃដែកបាទអញ្ចឹងដែករបស់យើងធម្មតាបើបងអូនយកដែកគោលទៅដុតជាមួយអុកស៊ីហ្សែនវាមិនអាចឆេះទេដោយសារវាធំណាប៉ុន្តែយើងអាចយកសម្លៃដែកមកដុតជាមួយនឹងអុកស៊ីហ្សែនដែលមាននៅក្នុងបរិយាកាសយើងមិនចាំបាច់ទៅដាក់អូស្មានអុកស៊ីហ្សែនសុទ្ធទេតែក្នុងបរិយាកាសយើងក៏ដុតបានដែរចំណុចពេលដុតទៅវាអាចបង្កើតបានទៅជាដែក2អុកស៊ីតឬដែក3អុកស៊ីតទេណាហើយមួយទៀតគឺប្រសិនបើបងអូនមិនដុតទេបងអូនទុកដែកហាលខ្យល់វាអាចបង្កើតបានទៅជាដែកច្រេះគេហៅថាដែក3អុកស៊ីតហ្នឹងបាទចំណុចក្នុងនេះគឺលោកគ្រូលើកឧទាហរណ៍បាទតាក់ទងទៅនឹងដែកចឹងដែកពេលដែលឆេះជាមួយអុកស៊ីហ្សែនវាអាចបង្កើតបានទៅជា FeO3 កន្លែងនេះគឺដែកប្រើប្រឡង3ចឹងដែក3អុកស៊ីតបាទហើយយើងថ្លឹងសម័យកាលមកគឺលោកគ្រូដាក់មេគុណ2មកដែកនេះការពិតដំបូងឡើយគឺលោកគ្រូមិនទាន់ដាក់មេគុណ2ទេប៉ុន្តែដោយសារតែលោកគ្រូឃើញថាអុកស៊ីហ្សែន2 3ខាងឆ្វេង2ខាងស្ដាំ3ចឹងលោកគ្រូគិតពហុគុណឲ្យហើយតែម្ដងពហុគុណរួមតូចរបស់វាគឺ6អញ្ចឹងលោកគ្រូឃើញថាខាងស្ដាំលោកគ្រូមាន3ខ្វះតែ2ទៀតអញ្ចឹងលោកគ្រូដាក់2ចូលមកអុកស៊ីហ្សែន6ដល់ពេលខាងស្ដាំអុកស៊ីហ្សែននេះគឺមាន2ហើយអញ្ចឹងខ្វះ3យើងគុណ3បញ្ចូលហើយបន្ទាប់មកដែកយើងបើយើងមានមេគុណ2ក៏ទៅ4អញ្ចឹងលោកគ្រូថែមមេគុណ4ប៉ុន្តែដែកគឺជាធាតុដែលមានប្រឡងប្រែប្រួលត្រូវទេបាទអញ្ចឹងពេលខ្លះយើងឃើញថាវាមានដែក2អុកស៊ីតពេលខ្លះវាមានដែក3អុកស៊ីតប៉ុន្តែជាទូទៅសម្បូរដែក3អុកស៊ីតជាជាងដែក2អុកស៊ីតប៉ុន្តែនៅមានមួយទៀតអុកស៊ីហ្សែនអាចប្រតិកម្មជាមួយដែកបង្កើតបានទៅជាដែកអុកស៊ីតម៉ាញេទិកបាទហើយអុកស៊ីតម៉ាញេទិកនេះគឺជារ៉ែបាទបើសិនជាយើងដកចេញពីធម្មជាតិគឺចេញពីរ៉ែតែម្ដងហើយគេយករ៉ែហ្នឹងទៅយកបកដើម្បីបានលោហៈដែកសុទ្ធអញ្ចឹងយកដែកបូកអុកស៊ីហ្សែនបង្កើត Fe3O4 ត្រង់នេះគឺជាល្បាយនៃដែក2អុកស៊ីតជាមួយនឹងដែក3អុកស៊ីតណាគឺវាមិនមែនដែកប្រើប្រឡង4ទេទាំងអស់គ្នាកុំច្រឡំនេះជាលក្ខណៈពិសេសរបស់ដែកអុកស៊ីតម៉ាញេទិកបាទគឺបាទដែក2
ជាមួយនឹងដែក3មានន័យថាដែកប្រាប្រឡង2ផងប្រឡង3ផងនៅកន្លែងហ្នឹងលាចូលគ្នាអញ្ចឹងយើងថ្លឹងសមីការមកបាទដែក3ដាក់មេគុណ3 O4 យើងដាក់មេគុណ2មកអុកស៊ីអុកស៊ីសែនបាទនេះគឺជាឈ្មោះបាទដែក3អុកស៊ីតខាងលើនេះហើយនេះគឺដែកអុកស៊ីតម៉ាញ៉េម៉ាញ៉េទិកបាទបាទអញ្ចឹងបន្ទាប់ពីយើងសិក្សាអំពីប្រតិកម្មគីមីរបស់អុកស៊ីសែនហើយឥឡូវយើងទៅសិក្សាអំពីចំណុចទី3ដែលយើងនិយាយអំពីទង្វើអុកស៊ីសែនចង់ដឹងថាតើគេទង្វើអុកស៊ីសែនបានដោយរបៀបណាតើគេត្រូវប្រើប្រាស់សារធាតុគីមីអ្វីខ្លះដើម្បីបង្កើតនៅឧស្ម័នអុកស៊ីសែនអញ្ចឹងបងប្អូនតាមដានជាមួយលោកគ្រូតែម្ដងបាទអញ្ចឹងគេអាចបង្កើតឧស្ម័នអ៊ីដ្រូសែននឹងបានច្រើនរបៀបច្រើនសន្តានអាស្រ័យទៅលើបច្ចេកទេសរបស់គេអញ្ចឹងទី1លោកគ្រូលើកយកនៅក្នុងទីពិសោធន៍ហើយទីពិសោធន៍ជាទូទៅក្នុងការទង្វើឧស្ម័នអុកស៊ីសែនហ្នឹងគឺគេគ្រាន់តែធ្វើអត្តសញ្ញាណមានន័យថាបង្កើតប្រតិកម្មគីមីនឹងហើយផ្ទៀងផ្ទាត់ថាពិតជាបង្កើតឧស្ម័នអុកស៊ីសែនមែនដែរឬទេប៉ុន្តែគេមិនយកវាទៅធ្វើអាជីវកម្មនោះទេបាទអញ្ចឹងនៅក្នុងការបង្កើតឧស្ម័នអ៊ីដ្រូសែនហ្នឹងទី1គឺបងប្អូនអាចឃើញប្រតិកម្មនេះគឺជាប្រតិកម្មបំបែកទឹកអុកស៊ីសែនអញ្ចឹងប្រតិកម្មបំបែកទឹកអុកស៊ីសែនហ្នឹងគឺគេយកទឹកអុកស៊ីសែនដាក់កាតាលីករហើយនឹងឃើញមានឧស្ម័នភាយឡើងតាមរយៈអពពុះវាផុចផុចមកអញ្ចឹងគេចង់ដឹងថាពិតជាអុកស៊ីសែនមែនដែរឬទេគេយករងើកឈើគូឬក៏ភ្លើងធុកដាក់ចូលទៅក្នុងហ្នឹងប៉ុន្តែអត់ឲ្យមានអណ្ដាតភ្លើងគេគាត់នៅរងើកទេអញ្ចឹងបើគេដាក់ចូលទៅក្នុងហ្នឹងទៅឃើញថាអណ្ដាតភ្លើងចាប់ដើមច្រាលឡើងឬក៏ឆេះតែម្ដងមានន័យថាឧស្ម័នហ្នឹងគឺជាឧស្ម័នអុកស៊ីសែនបាទអញ្ចឹងចំនួនចំពោះប្រតិកម្មបាទប្រតិកម្មបំបែកទឹកអុកស៊ីសែនហ្នឹងគឺយើងអាចសរសេរបានថាទឹកអុកស៊ីសែនឬក៏ពេលខ្លះយើងហៅថាអ៊ីដ្រូសែនពែអុកស៊ីតបងប្អូនអាចទៅទិញនៅទីផ្សារនៅឱសថស្ថានណាបាទប្រាប់គេថាទឹកលាងរបួសបាទអញ្ចឹងគេប្រើប្រាស់កាតាលីករបំបែកបានទៅជាអុកស៊ីសែនហើយនឹងទឹកបាទអញ្ចឹងកាតាលីករនេះគឺជាសារធាតុដែលជួយជំរុញល្បឿនប្រតិកម្មគីមីកើតឯងឲ្យមានប្រតិកម្មនឹងលឿនជាងមុនបាទអញ្ចឹងកាតាលីករនេះគឺមានច្រើនមានដូចជាការ៉ុតថ្លើមសត្វឬក៏សារធាតុគីមីគឺមានដូចជាម៉ង់កាណែតឌីអុកស៊ីតដែលបងប្អូនមើលរាងខ្មៅខ្មៅហ្នឹងគឺម៉ង់កាណែតឌីអុកស៊ីតហើយដែលយើងអាចយកចេញពីថ្ម7ម្សៅខ្មៅខ្មៅនៃថ្ម7ហ្នឹងគឺយើងអាចយកដាក់ឲ្យប្រតិកម្មបំបែកទៅជាអុកស៊ីសែនហើយនឹងទឹកអញ្ចឹងប្រតិកម្មនេះបងប្អូនប្រហែលជាធ្លាប់សិក្សានៅក្នុងថ្នាក់ទី7ដែលរកវត្តមានអុកស៊ីសែននិងកាបូនឌីអុកស៊ីតអីជាដើមណាបាទមេរៀនឧស្ម័នហ្នឹងគឺយើងធ្វើអត្តសញ្ញាណហើយមួយទៀតគឺគេអាចបាទនៅក្នុងទីពិសោធន៍ហ្នឹងគឺគេអាចធ្វើប្រតិកម្មបំបែកប៉ូតាស្យូមក្លូរ៉ាតដោយដុតបំបែកដោយកម្ដៅតែម្ដងគឺយើងគ្រាន់តែយកប៉ូតាស្យូមក្លូរ៉ាតដាក់នៅក្នុងបាទបំពង់សាកមួយទៅហើយដុតកម្ដៅពីក្រោមបាទអញ្ចឹងវានឹងបំបែកទៅជាឧស្ម័នអុកស៊ីសែនហើយនឹងប៉ូតាស្យូមក្លូរូតែម្ដងបាទអញ្ចឹងចំណុចទី2គឺគេអាចបាទរស្មីសំយោគប៉ុន្តែចំពោះរស្មីសំយោគនេះគឺសារពាង្គកាយរបស់មនុស្សក៏ដូចជាសត្វมันអាចផលិតជាឧស្ម័នអុកស៊ីសែនបានទេអញ្ចឹងអ្នកដែលអាចធ្វើរស្មីសំយោគបាននោះគឺបងប្អូនប្រកាសជាដឹងហើយគឺជារុក្ខជាតិបៃតងបាទអញ្ចឹងដើម្បីដំណើរការរស្មីសំយោគបានគឺត្រូវការកាបូនឌីអុកស៊ីតទឹកថាមពលហើយនៅពេលដែលទទួលបានទាំង3នឹងហើយវានឹងបង្កើតបានទៅជាអុកស៊ីសែនហើយនឹងក្លួយកោសក្លួយកោសនោះគឺជាប្រភពបាទស្ករតែម្ដងបាទអញ្ចឹងជាប្រភពថាមពលបាទអញ្ចឹងយើងអាចមើលទៅលើរូបភាពបាទអញ្ចឹងរុក្ខជាតិគឺវាត្រូវការកាបូនឌីអុកស៊ីតបាទតាមរយៈស្លឹករបស់វាវាស្រូបតាមរយៈនៅក្នុងបរិយាកាសយើងធម្មតាហ្នឹងហើយទឹកគឺទទួលបានពីឫសនៃរុក្ខជាតិដែលស្រូបចេញពីដីហើយថាមពលគឺជាពន្លឺរបស់ព្រះអាទិត្យដើម្បីបាននៅធាតុផ្សំទាំង3បំលែងទៅជាបាទឧស្ម័នអុកស៊ីសែនចេញតាមស្លឹកមកវិញហើយនឹងស្ករបាទក្លួយកោសនេះគឺជាលំនាំរស្មីសំយោគរបស់រុក្ខជាតិអញ្ចឹងហើយបានជាទូទៅនៅពេលដែលថ្ងៃក្តៅបាទចាស់ចាស់ក៏ដូចជាលោកយាយលោកតារបស់លោកគ្រូហ្នឹងនៅពេលដែលថ្ងៃក្តៅអីគាត់ចូលចិត្តទៅនៅក្រោមដើមឈើធំធំដូចជាដើមទឹកដោះគោដើមអីណាបាទឬក៏ដើមចាមរីដែលយើងហៅថាអំពិលទឹកប្រាំងហ្នឹងគឺយើងទៅអង្គុយទៅមានអារម្មណ៍ថាត្រជាក់ស្រួលខ្យល់បក់លហើយដកដង្ហើមផាសុខភាពអត់មានអារម្មណ៍ថាស្ទះដង្ហើមអីទេបាទដោយសារតែបាទរុក្ខជាតិធំធំហ្នឹងវាធ្វើរស្មីសំយោគបញ្ចេញនៅឧស្ម័នអុកស៊ីសែនអញ្ចឹងយើងនៅក្រោមហ្នឹងគឺដកយកអុកស៊ីសែនបានបាទប៉ុន្តែផ្ទុយមកវិញនៅពេលយប់ចាស់ចាស់តែងតែហាមប្រាមមិនឲ្យយើងទៅព្រៃជ្រៅហើយដេកនៅក្រោមដើមឈើធំធំនោះទេគឺអាចធ្វើឲ្យយើងបាត់ខ្យល់ចាប់មានន័យថាពិបាកនៅក្នុងការដកដង្ហើមស្ទះដង្ហើមឬក៏មានអារម្មណ៍ថាខ្សត់អុកស៊ីសែនតែម្ដងដោយសារអីដោយសារនៅពេលយប់គឺដើមឈើធំធំហ្នឹងគឺវាបានស្រូបយកអុកស៊ីសែនបញ្ចេញនៅ CO2 ហើយ CO2 គឺអត់ត្រូវត្រង់ចំហេះ
ដង្ហើមរបស់យើងទេបាទអញ្ចឹងវាស្រូបយកអុកស៊ីសែនដល់ពេលយើងដេកនៅក្រោមដើមឈើវាស្រូបអស់អាលើលើយើងនៅក្រោមអញ្ចឹងហើយធ្វើឲ្យយើងមានអារម្មណ៍ថាដូចមានណែនទ្រូងបបាក់ដកដង្ហើមហើយពេលខ្លះរហូតដល់ឈឺផងដែរបាទអញ្ចឹងយើងនៅក្នុងព្រៃជ្រៅបាទអញ្ចឹងបើយប់យើងពុំគួរនៅក្រោមដើមឈើធំធំនោះទេបាទប៉ុន្តែវាមិនដល់ថ្នាក់ស្លាប់ទេគ្រាន់តែថាមានអារម្មណ៍ថាយើងស្ទះដង្ហើមបបាក់ដកដង្ហើមក្តៅស្អុះហ្នឹងណាបាទហើយមួយទៀតគឺយើងនិយាយទៅដល់ឧស្សាហកម្មអញ្ចឹងបើយើងនិយាយក្នុងឧស្សាហកម្មគឺគេចាប់ផ្ដើមធ្វើអាជីវកម្មជាមួយនឹងឧស្ម័នអុកស៊ីសែនហើយបាទអញ្ចឹងចំពោះពីមុនហ្នឹងគឺគេមិនផលិតអុកស៊ីសែនដើម្បីធ្វើអាជីវកម្មទេតែនៅក្នុងឧស្សាហកម្មគឺយើងអាចធ្វើជាចំនួនធំធំបានអញ្ចឹងនៅក្នុងការផលិតឧស្ម័នអុកស៊ីសែនគឺគេអាចបំណិតប្រភេទខ្យល់មានថាយកខ្យល់មកបញ្ចុះសីតុណ្ហភាពអញ្ចឹងនៅពេលដែលបំណិតប្រភេទខ្យល់ហ្នឹងគឺគេទទួលបានឧស្ម័ន2គឺអាសូតហើយនិងអុកស៊ីសែនយើងដឹងហើយថានៅក្នុងខ្យល់បរិយាកាសរបស់យើងគឺមានអាសូតរហូតដល់ 78% ហើយអុកស៊ីសែន21អញ្ចឹងនៅពេលបញ្ចុះសីតុណ្ហភាពបានឧស្ម័ន2ហ្នឹងមានថាប្រួញ1បានចាប់2បាទហើយវិធីទី2គេតែងតែប្រើវិធីអគ្គិសនីវិភាគទឹកអញ្ចឹងវិធីអគ្គិសនីវិភាគទឹកនោះគឺជាវិធីសាស្ត្រម្យ៉ាងដែលគេប្រើប្រាស់ចរន្តអគ្គិសនីដើម្បីបំបែកម៉ូលេគុលទឹកនោះឲ្យទៅជាឧស្ម័នអ៊ីដ្រូសែននិងអុកស៊ីសែនបាទដោយដំណើរការបែបនេះគឺទឹកបំបែកដោយចរន្តអគ្គិសនីទៅជាអុកស៊ីសែនហើយនិងអ៊ីដ្រូសែនអញ្ចឹងគេទទួលបានឧស្ម័ន2បាទហើយបងប្អូនអាចមើលរូបភាពនេះដើម្បីផ្ទៀងផ្ទាត់អញ្ចឹងនៅត្រង់នេះគឺជាជាអនិតាដែលជាប្រភពនៃចរន្តអគ្គិសនីផ្ដល់ឲ្យទៅអេឡិចត្រូតទាំងពីរដែលនៅខាងពោលបូកគេឲ្យឈ្មោះថាអានូតបាទហើយនេះអេឡិចត្រូតសម្រាប់ឲ្យចរន្តអគ្គិសនីឆ្លងកាត់អញ្ចឹងវាបំបែកម៉ូលេគុលទឹកនៅជុំវិញអានូតហ្នឹងឲ្យទៅជាឧស្ម័នអុកស៊ីសែនចំណែកនៅខាងកាតូតបាទគឺនៅត្រង់អេឡិចត្រូតនេះគឺវាបំបែកទឹកឲ្យទៅជាម៉ូលេគុលឧស្ម័នអ៊ីដ្រូសែនអញ្ចឹងយើងឃើញថាផលិតផលឧស្ម័នដែលទទួលបានគឺអុកស៊ីសែនតាច់ជាងអ៊ីដ្រូសែនចំនួន2ដងអញ្ចឹងបើសិនជាដំណើរការអគ្គិសនីវិភាគហ្នឹងគេបានអ៊ីដ្រូសែនច្រើនជាងឧបមាថាអុកស៊ីសែន1លីត្រអ៊ីដ្រូសែនបាន2លីត្របាទនេះបើយើងនិយាយទៅតាមទ្រឹស្ដីបាទប៉ុន្តែទោះជាយ៉ាងណាក៏ដោយលំនាំអគ្គិសនីវិភាគហ្នឹងគឺយើងត្រូវការប្រើប្រាស់ថាមពលអគ្គិសនីច្រើនបាទគឺយើងប្រើអគ្គិសនីដើម្បីបំបែកម៉ូលេគុលទឹកហ្នឹងព្រោះអីប្រតិកម្មហ្នឹងគឺមិនមែនជាប្រតិកម្មកើតឯងទេវាផ្ទុយពីប្រតិកម្មកើតឯងបាទបាទឥឡូវយើងដឹងពីវិធីទង្វើឬក៏ការបង្កើតឧស្ម័នអ៊ីដ្រូសែនហើយទាំងនៅក្នុងទីពិសោធន៍ទាំងនៅក្នុងឧស្សាហកម្មឥឡូវយើងនិយាយអំពីបម្រើបម្រាស់វិញម្ដងព្រោះយើងដឹងហើយថាគេសំយោគវាមកហើយហើយចុះបើសិតជាគិតតែសំយោគអត់មានយកទៅប្រើស្អីផងសួរថារោងចក្រឧស្សាហកម្មនោះផលិតដើម្បីអីបាទมันខាតมันបាក់ជើងអស់ហើយបាទអញ្ចឹងយើងនិយាយអំពីបម្រើបម្រាស់វិញម្ដងបាទអញ្ចឹងតកតងទៅនឹងការប្រើប្រាស់គឺច្រើនបាទទី1គឺនិយាយអំពីវិជ្ជសាស្ត្រគឺសំដៅទៅលើវិស័យសុខាភិបាលវិស័យពេទ្យបាទដូចជាដុកទ័រដូចជាអីហ្នឹងបាទអញ្ចឹងគឺសម្រាប់ជួយសង្គ្រោះអ្នកជំងឺធ្ងន់ធ្ងរជាពិសេសអ្នកជំងឺដែលពិបាកដកដង្ហើមមានជំងឺសួតបាទហើយនឹងអ្នកជំងឺដែលលក្ខណៈធ្ងន់តែម្ដងធ្ងន់ខ្លាំងបាទដែលពិបាកគាត់ពិបាកដកដង្ហើមដោយខ្លួនឯងអញ្ចឹងត្រូវការអុកស៊ីសែនដើម្បីជំនួយដើម្បីឲ្យខ្យល់ដង្ហើមរបស់គាត់ដើររៀងធូរបាទហើយនេះគឺជារូបភាពតំណាងបាទហើយទី2នោះគឺវិស័យបាទវិទ្យាសាស្ត្រអញ្ចឹងវិទ្យាសាស្ត្រគឺគេប្រើប្រាស់អុកស៊ីសែនច្រើនមែនតើបាទអញ្ចឹងយើងដឹងហើយថានៅក្នុងលំហអវកាសរបស់យើងគឺមិនមានអុកស៊ីសែនទេជាពិសេសភពផ្សេងផ្សេងដែលនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងបាទដូចជាភពអង្គារភពព្រះច័ន្ទក៏ដោយសូម្បីតែព្រះច័ន្ទដែលនៅគៀកនឹងព្រះអាទិត្យរបស់យើងហើយនឹងផែនដីណាគៀកផែនដីនឹងព្រះអាទិត្យណាក៏អត់មានអុកស៊ីសែនដែរបាទហើយព្រះច័ន្ទគឺភពរណបរបស់ផែនដីយើងណាក៏គ្មានដែរអញ្ចឹងគេប្រើអុកស៊ីសែនហ្នឹងគឺក្នុងវិស័យដូចជានាវាមុជទឹកព្រោះយើងដឹងហើយថាមនុស្សយើងមិនអាចដកដង្ហើមនៅក្នុងទឹកបានទេអញ្ចឹងគេធ្វើនាវាមុជទឹកប្រកាសជាយកអុកស៊ីសែនទៅជាមួយហើយអញ្ចឹងគេមានវិធីសាស្ត្រផលិតអុកស៊ីសែនផ្សេងផ្សេងនៅក្នុងនាវាមុជទឹកហ្នឹងម្ដងតែម្ដងដោយប្រើវិធីអគ្គិសនីវិភាគឬក៏ប្រើវិធីផ្សេងផ្សេងដូចជាដុតបំបែកប៉ូតាស្យូមក្លូរ៉ាតឬក៏ដុតថ្មអុកស៊ីសែនណាបាទហើយតកតងទៅនឹងមួយទៀតគឺយានអវកាសអញ្ចឹងយើងដឹងហើយបាទយានអវកាសបាទដូចជាថ្មីថ្មីនេះអញ្ចឹងបាទអេឡនម៉ាស់គាត់បានបង្ហោះបាទផ្កាយរណបឬក៏បាទយានអវកាសមួយចំនួនទៅភពផ្សេងផ្សេងហើយបានជោគជ័យទៅភពអង្គារបាទអញ្ចឹងគឺនៅនោះគឺអត់មានអុកស៊ីសែនទេប៉ុន្តែអ្នកវិទ្យាសាស្ត្រគឺគាត់អាចបង្កើតឧស្ម័នអុកស៊ីសែនសម្រាប់ប្រើប្រាស់ដកដង្ហើមមានថាបើអ្នកវិទ្យាសាស្ត្រទៅនោះគឺគាត់ត្រូវការអុកស៊ីសែនអញ្ចឹងគេផលិតអុកស៊ីសែនប្រើប្រាស់ក្នុងវិស័យអវកាសនឹងឯងហើយមួយទៀតអ្នកឡើងភ្នំអញ្ចឹងបើសិនបើបងប្អូនឡើងភ្នំធម្មតាបាទដូចជាភ្នំបូកគោយើងអីនេះគឺយើងមិនត្រូវការអុកស៊ីសែនទេដោយសារភ្នំរបស់យើងហ្នឹងគឺនៅមានអុកស៊ីសែនដល់ហើយអត់ទាន់ខ្សត់ទេប៉ុន្តែបើបងប្អូនឡើងទៅដល់ភ្នំអេវ៉ារេសបាទជាភ្នំដែលខ្ពស់ជាងគេនៅលើពិភពលោកកាលណាបងប្អូនឡើងកាន់តែខ្ពស់ទៅខ្ពស់ទៅធ្វើឲ្យសម្ពាធរបស់វាកាន់តែខ្សោយណាអញ្ចឹងធ្វើឲ្យអុកស៊ីសែនរបស់យើងខ្សត់ដែរអញ្ចឹងខ្សត់បន្តិចម្ដងបន្តិចម្ដងអញ្ចឹង
ដើម្បីឡើងភ្នំបានទៅដល់កំពូលភ្នំគេត្រូវការអុកស៊ីសែនដើម្បីជំនួយអញ្ចឹងអ្នកដែលឡើងទៅធ្វើការនៅខ្ពស់ខ្ពស់តំបន់ភ្នំគឺត្រូវតែប្រើអុកស៊ីសែនទៅជាមួយហើយបើមិនអញ្ចឹងទេយើងអាចខ្សត់អុកស៊ីសែនហើយបើសិនបើយើងមិនចុះមកក្រោមទាន់ពេលអាចស្លាប់បានបាទមួយទៀតគឺនៅក្នុងឧស្សាហកម្មអញ្ចឹងឧស្សាហកម្មក៏ប្រើច្រើនដែរគេប្រើវាជាសារធាតុឆេះដូចជាផ្សារដែកដូចជាអីជាដើមអញ្ចឹងយើងដឹងហើយថាអុកស៊ីសែនគឺជាអីគេអូស្មានដែកត្រូវត្រង់ចំហេះអញ្ចឹងគេត្រូវការវាដើម្បីផ្សារដែកអញ្ចឹងផ្សារដែកហ្នឹងគឺមិនមែនមានន័យថាគេមិនប្រើអុកស៊ីសែនសុទ្ធឬក៏ប្រើអុកស៊ីសែនរហូតនោះទេគឺអាស្រ័យទៅលើប្រភេទដែកអញ្ចឹងបងអូនឃើញថាបច្ចុប្បន្នបើនៅប្រទេសកម្ពុជានេះយើងមិនសូវសបោណាគឺយើងឃើញប្រចាំគេប្រើធូបដើម្បីផ្សារដែកប៉ុន្តែលោហៈមួយចំនួនគឺអត់ត្រូវការធូបផ្សារដែកនឹងប្រើបានទេគេត្រូវការដុតឲ្យដែកនឹងរលាយតែម្ដងអញ្ចឹងគេប្រើអុកស៊ីសែនលាយជាមួយនឹងអ៊ីដ្រូសែនឬក៏ពេលខ្លះគេប្រើអុកស៊ីសែននឹងលាយជាមួយនឹងអូស្មែនអាសេទីឡាតដើម្បីដុតលោហៈនឹងឲ្យរលាយតែម្ដងបាទបាទអញ្ចឹងមេរៀនរបស់យើងចប់ហើយប៉ុន្តែលោកគ្រូរំលឹកឡើងវិញបាទគឺចង់ដឹងថាតើបងប្អូនហ្នឹងចងចាំបានប៉ុន្មានហើយយល់ដឹងដល់កម្រិតណាបាទអញ្ចឹងសំណួរទី1បាទតើមានអូស្មែនអុកស៊ីសែនស្មើនឹងប៉ុន្មានដងនៃមេតខ្យល់បាទអញ្ចឹងយើងដឹងហើយថាអុកស៊ីសែនគឺមាន 20% 21% នៃមេតខ្យល់អញ្ចឹងយើងអាចទាញបានថាបាទមេតរបស់អុកស៊ីសែនគឺស្មើនឹង 1/5 ដងនៃមេតខ្យល់បាទទី2តើលោហៈប្រតិកម្មជាមួយអូស្មែនអុកស៊ីសែនបង្កើតបានទៅជាអ្វីបាទលោហៈប្រតិកម្មជាមួយនឹងអុកស៊ីសែនបាទអញ្ចឹងបង្កើតបានទៅជាអុកស៊ីតបាទបាទចូលដល់សំណួរទី3ចូលសរសេរនឹងថ្លឹងសមីការខាងក្រោមអញ្ចឹងបងអូនឃើញសមីការនឹងហើយតើហៅថាអ្វីដែរ #POP បាទលោកគ្រូអត់បានសរសេរឈ្មោះនៅខាងក្រោមសមីការនៅក្នុងវីដេអូទេប៉ុន្តែលោកគ្រូបានហៅឈ្មោះវាចំណិចគឺទឹកអុកស៊ីសែនឬពេលខ្លះយើងហៅថាអ៊ីដ្រូសែនពេលអុកស៊ីតអញ្ចឹងនៅពេលដែលយើងប្រើប្រាស់កាតាលីករដូចជាថ្លើមសាទដូចជាការ៉ុតបាទដូចជាម៉ង់កាណែសឌីអុកស៊ីតបំបែកបានទៅជាអូស្មែនម្យ៉ាងដែលលោកគ្រូកំពុងតែត្រូវការដកដង្ហើមបាទសម្រាប់បង្រៀនបងប្អូននេះគឺបាទចម្លើយរបស់យើងគឺអូស្មែនអុកស៊ីសែនហើយនឹងទឹកបាទអញ្ចឹងកាតាលីករនេះគឺមានច្រើនប្រភេទបាទដែលវាបំបែកទឹកអុកស៊ីសែនហ្នឹងទៅជាអុកស៊ីសែនហើយនឹងទឹកបាទអញ្ចឹងលោកគ្រូមានកិច្ចការផ្ទះមួយជូនបងប្អូនបាទអញ្ចឹងសំណួរទី1សរសេរនៅក្នុងសមីការគីមីខាងក្រោមអញ្ចឹងយើងដល់ថ្នាក់ទី9ហើយគឺលោកគ្រូលែងឲ្យផលិតផលដោយកាលយើងរៀនទី8ទៀតហើយគឺលោកគ្រូដាក់តែអង្គធិប្រតិកោឲ្យបងអូនផ្សំតែម្ដងប៉ុន្តែសមីការនេះលោកគ្រូគាត់ថាมันពិបាកសម្រាប់បងអូនទេបាទបងអូនគ្រាន់តែឃើញគឺស៊ីផុយតែម្ដងបាទយើងហៅថាស៊ីផុយគឺយើងយកសូដ្យូមផ្សំជាមួយអុកស៊ីសែនយកលុយញុំផ្សំជាមួយអុកស៊ីសែនដោយបងអូនប្រើប្រាស់គោលការណ៍វ៉ាវ៉ាឡង់បាទទី2សរសេរសមីការទង្វើអុកស៊ីសែនឲ្យបាន2អញ្ចឹងមិនថាសមីការទង្វើអុកស៊ីសែនយើងច្រើនអញ្ចឹងបងអូនរើសតែ2មកក្នុងចំណោមវិធីសាស្ត្រដែលលោកគ្រូបង្ហាញបាទពីមុនហ្នឹងហើយទី3នោះគឺបន្ទប់1បាទមានខ្យល់20ម៉ែត្រគីបគណនាមាត្ររបស់អូស្មែនអុកស៊ីសែនដែលមាននៅក្នុងនោះគិតជាលីត្របាទអញ្ចឹងសូមបងអូនមើលຂະຫນາດដោយប្រុងប្រយ័ត្នម៉ែត្រគីបនិងលីត្រអញ្ចឹងបងអូនរកឃើញដំបូងប្រកាសជាឃើញចេញជាម៉ែត្រគីបហើយប៉ុន្តែគេសួរជាលីត្រទេអញ្ចឹងបងអូនត្រូវតែគប់3ស្គាល់ຂະຫນາດបំបែកຂະຫນາດពីម៉ែត្រគីបទៅលីត្រផងណាបាទនេះជាការបញ្ញារំរបស់លោកគ្រូបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់លោកគ្រូពីដើមរហូតដល់ចប់ជម្រាបលា